អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនៅទីបំផុតស្រីស្អាតនៅចន្ទ្រាអតីតម្ចាស់ប្រែន CTM ត្រូវបានចៅក្រមស៊ើបសួរសម្រាប់ឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសររាជធានីភ្នំពេញនៅចន្ទ្រាពាក់ព័ន្ធករណីឆោបោកនិងរំលោភលើទំនុកចិនដែលមានទឹកប្រាក់ប្រមាណ780,000 ដុល្លាររឿងលក់ផលិតផលសំអាងខ្យល់ឲ្យទៅតំណាងចែកចាយចំនួន12នាក់អតីតម្ចាស់ប្រែន CTM មានឈ្មោះថានៅចន្ទ្រាដែលបានយកឈ្មោះអ្នកស្រីត្រីដាណាទៅបោកលុយតំណាងចែកចាយទីបំផុតត្រូវបានកម្លាំងស្ម័ត្រតកិញនាយកដ្ឋាននគរបាលព្រំតន់ក្រសួងមហាផ្ទៃបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃទី1ខែមករាឆ្នាំ2021នេះពាក់ព័ន្ធទៅនឹងករណីឆោបោកដែលមានទឹកប្រាក់ប្រមាណ71,000,000 ដុល្លារពីតំណាងចែកចាយកូនក្រុមចំនួន12នាក់បន្ទាប់ពីប្រមូលលុយពីកូនក្រុមរួចហើយបែជាមិនប្រគល់ផលិតផលឲ្យកូនក្រុមនិងមិនទូទាត់លុយឲ្យម្ចាស់ប្រែនដោយយកលុយទៅទិញផ្ទះនិងសម្ភារៈនិយមផ្ទាល់ខ្លួនទៅវិញត្រូវបានចៅក្រុមស៊ើបសួរអស់រយៈពេលជាច្រើនម៉ោងរកឃើញដោយការចោទប្រកាន់របស់កូនក្រុមទាំង12នាក់ពិតប្រាកដមែនគូរំលឹកផងដែរថាកាលពីព្រឹកថ្ងៃទី27ខែធ្នូឆ្នាំ2020កន្លងទៅសមត្ថកិច្ចកម្លាំងនយោបាយកឋាននគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃឈានទៅចាប់ខ្លួនជនសង្ស័យឈ្មោះនៅចន្ទ្រាភេទស្រីអាយុ31ឆ្នាំមុខរបរអ្នកលក់ផលិតផលតាមអនឡាញមានស្រុកកំណើតនៅភូមិទ្វីខាងត្បូងឃុំអណ្ដូងខ្មែរក្រុងកំពតខេត្តកំពតបច្ចុប្បន្នស្នាក់នៅក្នុងបុរីពិភពថ្មីគូស្រូវ2ផ្ទះលេខ3ផ្លូវលេខ4ភូមិក្រាំងស្វាយសង្កាត់ព្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញអតីតជាតំណាងចែកចាយលក់ផលិតផលប្រែន CTM ពីបាត់ឆោបោកតាមពាក្យបណ្ដឹងកូនក្រុមទាំង12នាក់នៅក្នុងផ្សារបុរីពិភពថ្មីគូស្រូវ2សង្កាត់ព្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញហើយការចាប់ខ្លួននេះធ្វើឡើងតាមដីការបញ្ជាឲ្យចូលខ្លួនរបស់លោកគុជកំឡុងព្រះរាជអាជ្ញានៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញតាមពាក្យបណ្ដឹងបាត់ឆោបងដោយតម្រូវឲ្យចូលខ្លួននៅថ្ងៃទី25ខែធ្នូ2020តែជនសង្ស័យឈ្មោះនៅចន្ទ្រាមិនចូលខ្លួនមានការកិច្ចវេះត្រូវបានកម្លាំងស្ម័ត្រកិច្ចនយោបាយកឋាននគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃខាត់ខ្លួនកសាងសំណុំរឿងរួចបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃទី1មករា2020នេះក្រោយចៅក្រមស៊ើបសួរជំនុំជម្រះអស់រយៈពេលជាច្រើនម៉ោងរួចឃើញដោយការចោទប្រកាន់របស់កូនក្រុមទាំង12នាក់ពិតប្រាកដមែនក៏បានសម្រេចចោទប្រកាន់ជនជាប់ចោទឈ្មោះនៅចន្ទ្រាពីបទឆោបងនិងបញ្ជូនទៅឃុំខ្លួនជាបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរភ្លាមៗតែម្ដងចា៎នេះគឺជាព័ត៌មានអាប់ដេតថ្មីតកតងជាមួយនឹងចា៎នៅពេលនេះអតីតម្ចាស់ប្រែន CTM នៅចន្ទ្រាត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរហើយដោយករណីឆោបងទឹកប្រាក់ប្រមាណ780,000 ដុល្លារពីសំណាក់កូនក្រុមចំនួន12នាក់ដែលយកឈ្មោះអ្នកស្រីត្រីដាណាបងបានលុយពីកូនក្រុមហើយបែរជាមិនឲ្យផលិតផលទៅកាន់គេហើយលុយក៏មិនបានឲ្យទៅម្ចាស់ប្រែន
បែរជាយកលុយនោះទៅទិញផ្ទះទិញគ្រឿងសម្ភារៈនិយមផ្ទាល់ខ្លួនទៅវិញមិនដឹងថាស្ត្រីរូបនេះគាត់គិតបែបណានោះទេបានជាហ៊ានបោកប្រាស់លុយច្រើនសន្ធឹកសន្ធាប់បែបនេះចា៎ហើយតេតងនឹងពរមេនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា